đôi lúc thành tôn những thọp chọn cũng lúc nông sốc yuan cam chi grom nữa grom ban lần một đó những miền tây phiếp ní cứ chỉ ca lạc bong hỏi chỉ ca lạc bong thông một phật đôi rụp lục ở nhà sơn quỳ nó rụp nán ở nhà sơn quỳ sốc chất cắt bằng đầm bay bô chia chỉ nô chia mùi nâng bút sa na quặp bát thọ hỏi cất miệt ban đám đám chưa tiền mùi nâng hẹp bát bèn nâng đám trong cho cô lành hỏi ban bát na sẽ cha thà bờ đám chơi nâng đó bút cọt men cứ thà khmer bút sa na khmer sẽ chia khmer rung rừng rồi hốt một đám bạch quả hỏi đám chưa tiền nâng đong hốt một đám bạch quả hỏi khmer gom yêu một bờ dương miền một các dương anh nâng chưa tiền nâng tung tăng tăng nâng nông ông ca UNESCO ថាដើមឈើទៀនដែលមានអាយុរាប់រយឆ្នាំតាំងពីអង្គការសិនគួយតាមរហូតដល់កត់ស្គាល់រហូតដល់បច្ចុប្បន្ននេះគឺថាដើមឈើទៀននៅជាស័ក្តិសិទ្ធិរស់ដល់ពុតប្រកបនៅក្នុងខេត្តប្រតិបត្តិនេះហើយមានដើមសាខាចាក់រស់យ៉ាងវែងឆ្ងាយឃើញគួរឲ្យស្ញប់ស្ញែងនេះគឺជាស័ក្តិសិទ្ធិដល់ពុតប្រកបរបស់យើងខ្មែរកម្ពុជាក្រមយើងដូច្នេះគឺថាយើងរៀបរាប់ប៉ុណ្ណេះដើម្បីតំណាងឲ្យលោកថៃកុសលជាប្រធានสมาคมខ្មែរកម្ពុជាក្រមនៅអូឡ ando នេះយើងមានកម្មវិធីច្រើនតទៅទៀតដូច្នេះខ្ញុំបាទតាំងនាមឲ្យលោកថៃកុសលជាប្រធានសមាគមខ្មែរកម្ពុជាក្រមនៅអូឡ ando នេះសូមអំពាវនាវដល់សមាជិកទាំងអស់ដល់ពុទ្ធបរិស័ទទាំងអស់គឺថាយើងនឹងធ្វើពិធីកម្មវិធីណាផ្សេងៗតទៀតសូមចូលរួមជាដើម្បីញ៉ាំងឲ្យខ្មែរក្រមយើងគេស្គាល់ថាយើងគឺជាសូមបីចិនជាតិអ៊ីស្រាអែលបាត់ទឹកដីរាប់ជិតពាន់ឆ្នាំហើយប៉ុន្តែឥឡូវតតាំងរហូតបានឆ្លុះគ្នារួយការសាយហ្នឹងគឺដោយសារតែទឹកដីប៉ុន្តែគេអាចតស៊ូបានសម្រេចជោគជ័យឡើងជាប្រទេសអរិយប្រទេសអ៊ីស្រាអែលបាត់700ឆ្នាំឥឡូវអាចគេឡើងដល់ប៉ុណ្្នឹងដូច្នេះខ្មែរក្រមយើងសង្ឃឹមថានឹងអាចទាមទារយកសិទ្ធិសេរីភាពដំបូងគឺយើងសេរីភាពឥឡូវគេបំបត្តិទៀតគេបំបត្តិតកូលយើងគេចូលចោះជាអត្តសញ្ញាណបានហ្នឹងគេដូរថាយើងនឹងសេចជាតិវៀតណាមវិញឥឡូវហ្នឹងដូច្នេះយើងត្រូវតវ៉ាឡើងវិញដើម្បីកុំឲ្យបាត់តកូលយើងបាត់សេចជាតិរបស់យើងណាឥឡូវគេបំបត្តិដោយសារយើងធ្វើក្តាស់ហើយចឹងហើយមកចាស់ដល់គេហៅទៅយកចឹងមិនបានមើលច្បាស់ឥឡូវគេដាក់យើងជាវៀតណាមវិញដូច្នេះត្រូវប្រុងប្រយ័ត្នទាំងអស់គ្នាហើយទៀមទាបើណាត់ទៅយើងតវ៉ាគ្នាជូនព័ត៌មានទៅឲ្យសហព័ន្ធមានតែសហព័ន្ធខ្មែរកម្ពុជាក្រមនេះដែលជាពលគ្រឹះធំបំផុតរបស់ខ្មែរក្រមយើងហើយរាល់ថ្ងៃនេះបើគ្មានសហព័ន្ធហ្នឹងគឺគ្មានណាស្គាល់ខ្មែរក្រមទេដូច្នេះសហព័ន្ធខ្មែរកម្ពុជាក្រមគឺជាមូលដ្ឋានគ្រឹះសម្រាប់តវ៉ាសម្រាប់រើបំរាស់និងទាមទារនូវសិទ្ធិសេរីភាពសាសនារបស់យើងឡើងវិញដូច្នេះតាំងនាមជាប្រធានសមាគមនៅទីក្រុងអូឡ ando រដ្ឋ Florida តែប៉ុណ្ណេះដោយសង្ខេបហើយមិននឹងបញ្ចប់សូមឧទ្ទិសកុសលនេះដែលយើងបានប្រពចង្ហាន់ប្រគេនចង្ហាន់ដល់ព្រះភិក្ខុសង្ឃក៏ដូចជាចែកជូនយាយតាញាតិញោមទាំងអស់បរិភោគហើយនឹងការតាបាំងស្គលឧទ្ទិសកុសលប្រមាណជូនដល់វិញ្ញាណក្ខន្ធវីរៈបុរសវីរៈសមណៈវីរៈនារីបព្វបុរសមេត្តាបិតារបស់យើងសូមទទួលនៅកុសលនេះហាក់បីដូចជាបានទទួលតដៃហើយជូនពរញាតិញោមពុទ្ធបរិស័ទលោកប្រធានអនុប្រធានក៏ដូចជាអនុប្រធានសហព័ន្ធក្តីបានជួបតែពុទ្ធពរទាំង5ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងបដិពាណៈកុំបីព្រៀងព្រៀតឡើយហង